បាទឥឡូវយើងចូលមកដល់លំហាត់ទី18អីអញ្ចឹងលំហាត់ទី18ហ្នឹងគឺគេធ្វើការកាណីបាទអាយុកតាប៉ុន្តែគឺបរិបទផ្សេងវិញឧទាហរណ៍ថាបើសិនជាយើងដឹងអំពីថ្ងៃកំណើតរបស់គាត់និងថ្ងៃបាទបច្ចុប្បន្ននេះជាថ្ងៃកំណើតថ្ងៃបច្ចុប្បន្នអញ្ចឹងយើងការប្រាប្រាស់រូបមន្តណៅគឺអត់ចេញទេណាអញ្ចឹងបើយើងក្នុងករណីនេះយើងជួបរូបថ្ងៃខែបែបនេះយើងត្រូវប្រើរូបមន្តបាទ D 360អញ្ចឹងស្មើបាទដាក់វានៅជាភាសាបាទជាភាសាបាទអង់គ្លេសវិញទៅវិញចឹងចុចស្មើបន្តមកទៀតយើងមើលបាទចុច INT ដើម្បីរកចំនួនគាត់បើកបញ្ចុះអានៃបើកបញ្ចុះមួយទៀតអានៃវាយពាក D ណា D 300ទេនេះវាចេញ360ថ្ងៃនេះអញ្ចឹងបន្តមកទៀតអញ្ចឹងបន្តមកទៀតនេះយកថ្ងៃដែលចាប់ផ្ដើមថ្ងៃចាប់ផ្ដើមថ្ងៃចាប់ដើមថ្ងៃដែលគាត់ចាប់ផ្ដើមទេកើតថ្ងៃអំណាចរបស់គាត់ស្បៀងមកបន្តមកទៀតបាទคลิกលើថ្ងៃបច្ចុប្បន្នបាទបន្តមកទៀតគឺយើងចាប់ផ្ដើមបន្ទប់ចោយើងចែកជាមួយនឹងថ្ងៃដែលបន្តែឲ្យយើងចែកជាមួយនឹងថ្ងៃមានរយៈ30ថ្ងៃវាស្មើនឹងមួយខែគឺចែកបាទ12ខែវាស្មើនឹង1ឆ្នាំបាទរបស់ចោ1 2អញ្ចឹងអ៊ីនធើមអញ្ចឹងករណីនេះគឺខែអាយុគាត់នេះគឺមាន20ឆ្នាំតើហើយបាទអូខេអញ្ចឹងយើងបាទអញ្ចឹងលំហាត់នេះមានតែប៉ុណ្្នឹងទេហើយតកតោមួយចំណុចខ្លះនេះគឺគេកានាទៅលើម៉ោងធ្វើការថ្ងៃធ្វើការរបស់គាត់ណាតែនេះគឺដាក់ថ្ងៃកំណើតវិញអញ្ចឹងហើយយើងចាំពីនឹងវាបដូរដល់ថ្ងៃនេះថ្ងៃចាប់ដើមធ្វើការរបស់គាត់ដាក់ប៉ុណ្ណឹងតែប៉ុណ្ណឹងវាបរិបទវាគ្រាន់តែយើងឆែកទៅគ្រូមុនឬការដូចគ្នានេះគឺគាត់ធ្វើការគឺ20ឆ្នាំដែរចាំអរគុណច្រើនតែប៉ុណ្្នឹងទេ